មកថ្ងៃនេះខ្ញុំសូមលើកយកសុភាសិតមួយទៀតគឺធ្វើអ្វីធ្វើឲ្យហើយកុំនៅឡើយបង្កើតគេដើម្បីឲ្យដឹងខ្លឹមសារយ៉ាងណានោះសូមពួងចាំតាមដាននឹងការបញ្យល់របស់ខ្ញុំដូចតទៅបាទថ្ងៃនេះយើងជួបគ្នាទៀតហើយគឺខ្ញុំលើកយកសុភាសិតថ្មីមួយទៀតគឺធ្វើអ្វីធ្វើឲ្យហើយកុំនៅឡើយបង្កើតគេតាមរយៈសុភាសិតនេះយើងឃើញថាវាពុំមានន័យធៀបឬក៏ន័យអត្ថបទរូបឬប្រឧបមាអ្វីឡើយគឺគេនិយាយចំចំតែម្ដងនៅក្នុងសុភាសិតនេះដែរគឺដូនតាខ្មែរយើងបានទូន្មានថាបុគ្គលទាំងឡាយគួរគប្បីធ្វើអ្វីមួយឲ្យបានចប់ចុងចប់ដើមមិនគួរធ្វើនេះបន្តិចធ្វើនោះបន្តិចដោយបុរាណលោកតែងពោលថាធ្វើនេះធ្វើនោះមិនឈ្មោះត្រង់ណាមានន័យថាគ្មានបានសម្រេចសេចក្ដីអ្វីទាំងអស់ចុងក្រោយគឺនាំទុកដាក់ខ្លួនទៀតផងដែលត្រូវធ្វើកិច្ចការដដែលដដែលច្រើនដងនាំឲ្យខាតបង់ពេលវេលារបស់ខ្លួនដូច្នេះហើយសុភាសិតនេះចង់ឲ្យកូនខ្មែរក៏ដូចជាមនុស្សគ្រប់រូបត្រូវធ្វើកិច្ចការមួយមួយឲ្យបានសម្រេចសិនសឹមទៅធ្វើកិច្ចការផ្សេងផ្សេងទៀតបន្តនោះបាទអញ្ចឹងក្នុងនាមយើងជាអ្នកសិក្សាឬក៏ក្នុងនាមយើងជាប្រជាពលរដ្ឋរូបយើងគួរតែមានគោលដៅច្បាស់លាស់និងត្រូវធ្វើអ្វីមួយធ្វើឲ្យបានជាសេចក្ដីសឹមយើងបន្តទៅកិច្ចការផ្សេងផ្សេងទៀតណានេះគេហៅថាច្បាស់លាស់ចឹងបើយើងច្បាស់លាស់ទៀតគឺធ្វើតដាលឲ្យខុសច្រើនដល់ទៀតបាទតាមរយៈសុភាសិតនេះបើសិនជាបងប្អូនសិស្សានុសិស្សទាំងឡាយមានចម្ងល់ឬក៏មានបញ្ហាត្រង់ប្រការណានោះអាចចូលមក comment ឬក៏សួរខ្ញុំមកតាមរយៈវីដេអូនេះបានហើយជាចុងបញ្ចប់ជូនពរបងប្អូនទាំងអស់គ្នាប្រឡងជាប់និងមានសុខភាពល្អបាទសូមជម្រាបលា